មើលអ្នកចំការជីកដំឡូងបងប្អូនដាំដំឡូងបានដំឡូងហូមដំឡូងឈាមមាន់បងប្អូនប្រេះដីហើយដាំវារាក់ពេកបងប្អូនមើមអត់ធំមកនេះប្រេះដីបាត់ទៅហើយបងប្អូននេះបានមកគុំអានេះ2មើម3មើមបងប្អូនមាន់វារួមរកស៊ីចំណីរហូតបងប្អូននេះជីកមកគុំពីរគុំបានមកកញ្ច្រែងហ្នឹងបងប្អូនតិចយកទៅឆ្ងោលហើយគ្រាន់កំដរអារម្មណ៍ដែរដំឡូងឈាមមាន់មានអីបងប្អូនឆ្ងាញ់ដែរត្រាវក៏ខ្ញុំដាំដែរបងប្អូនអានេះត្រាវនេះមិនមែនត្រាវស្លធៀងទេត្រាវហូបមើមបងប្អូនត្រាវមានពីរប្រភេទអាស្លធៀងដោយខ្លួនផ្ទះខ្ញុំសម្បូរចេកណាបងប្អូនអើយសិតតែចេកមាសបងប្អូនអានេះដំបងឯងបងប្អូនបងខៀវចេកបងខៀវមួយជំរុំនេះមានលាយគ្នាចេកណាំវ៉ាខ្លះចេកបងខៀវចេកមាសចាំតិចខ្ញុំឲ្យបងប្អូនមើលចេកមាសបងប្អូនជុំវិញផ្ទះខ្ញុំឯនេះដាំម្នាស់ដាំដំឡូងឈាមមាន់ចាស់ចាស់ពីដើមគាត់ដាំចឹងខ្ញុំដាំតាមគាត់គ្រាន់ហូបដែរដំឡូងដៃខ្លាឆ្មាញ់មើមវាមានចេញអារឹសតូចៗមកឆ្មាញ់បងប្អូនលាងទឹកហើយកាត់ចេញអស់នេះឆ្មាញ់អត់ទៅស្អាតបានដែរតែទោះតែវាឆ្ងាញ់មកមុខឯងបងប្អូនធម្មជាតិសុទ្ធសាធអានេះមន់ចូលចិត្តខ្ញុំហ่าអានេះម្នាស់បងប្អូនចាក់ដាំមកមុខបន្តិចមុខបន្តិចចឹងទៅបានហូតហូបគ្រប់តែមុខដែរហ្នឹងបងប្អូនអត់ចេះអត់ទេផ្ទះខ្ញុំឆ្វេងក៏មានហូបស្ដាំក៏មានហូបងាកទៅណាក៏របស់ហូបដែរឲ្យតែប៉កែហូបបងប្អូនដូងក៏មានចេកក៏មានខ្នុរក៏មានម្នាស់ក៏មានធ្វើជើងតិចសិនបងប្អូនកុំឲ្យឆ្មៅវាច្រើនពេកឆ្មៅច្រើនពេកវាអត់ទៅល្អមកនេះឆ្មៅបើកជីយកអស់ពងអត់បានដាក់ជីផងដាំធម្មជាតិសុទ្ធសាធឲ្យតែដាក់ទៅដឹងតែល្អហើយដីខ្ញុំកុំឲ្យតែឆ្មៅរួបច្រើនពេកដំឡូងជាមន់ឆ្មៅលកេតបងប្អូនចេញតងមកចាំមើលមើលវាប៉ុន្មានចាំមើលចិត្តបានណាបងប្អូនតងឡើងឆ្មាល់តែចាំមើលមើលវិញអស់ទោះឲ្យមើលមកគុំនេះមួយឆ្នាំងល្មមបងប្អូនចិត្តបានហើយបងប្អូនចាំផ្លែតអេអេបចេញអាកោកអានេះទៅប្អូនមួយបងប្អូន2គីឡូទៅប្អូនមួយនេះបានមកមើលមកបងប្អូនទុកសិនអូអានេះដុំថ្មឯងបងប្អូនអើយខ្ញុំមកដំឡូងចាដៀងដំឡូងជាមន់ខ្មៅដូចគ្នាមកដុំថ្មអាត្មានៅដំឡូងខំតែយកលើកយកមកបង្ហាញបងប្អូនមិនដុំមកសោះអេបចេញអាយ៉ាដាច់កឯងទុកធ្វើពូជអានេះទុកបាបងប្អូនស្អាតជើងល្មៀតនៅលើនេះសិនសាំងបងប្អូនមន់ខ្ញុំយើងលេងមួយវារាល់ថ្ងៃវាសាំងដាក់ចំណីដាក់អីចឹងយើងធ្វើការវាមកជួយមើលដែរកំដរអារម្មណ៍ដែរមួយឆ្នាំល្មមបងប្អូនសិតតែដីទេបងប្អូនអើយអស់តែដីទៅដំឡូងនៅតូចដែរនឹងលើកមកដំឡូងដូចធំណាស់ញ៉ាមន់វាតាមរហូតនេះបងប្អូនមកគុំនេះបាន3មើម3មើមនេះចង់មួយឆ្នាំណាមន់តាមចិត្តលុបវាវិញបងប្អូនឲ្យវាមើមទៀតចុកតូចមួយជីកតែ3គុំបានណាបងប្អូនយកទៅយកទៅឆ្ងោបានណា3គុំ3គុំមកកច្រែងធំហើយមន់ទៅទិសតែងទិសទេនឹងយើងអត់ហ៊ានជីកខ្លាចតែត្រូវវាបានទេណាបងប្អូនមកគុំនេះទៀតបានណាឈប់ជីកហើយបានតែមួយឆ្នាំបានណាចាំចង់ហូបចាំតិចជីកទៀត4 5ថ្ងៃចាំហូបទៀតបងប្អូននៅលើនេះសិនណាឯងកុំតាមពេកមកចិត្តអីទៅបាននឹកចង់ហូបទៀតតងវានៅហ្នឹងបងប្អូនមើលទៅប៉ុនប៉ុនកពួនជើងមើមមកគុំមាន2មើម3មើម1គីឡូ1គីឡូជាង2មើម3មើមហ្នឹងដៃទៀតចូលភ្នែកបដ ாய் បងប្អូនអើយអានេះស្រែក្រោយផ្ទះខ្ញុំហ្នឹងបងប្អូនដាក់លបមួយលើកមើលមើលគីឡូមានអត់មានស្អីដែរហ្នឹងបងប្អូនអើយលើកឲ្យដាក់ចូលវិញគីឡូថ្ងៃណាថៃខ្វាក់ថៃខ្វាន់នេះវាដើរមកចំបានហូបខ្នោក៏ផ្លែដែរបងប្អូននេះអានេះចេកមាសណាបងប្អូនត្រូវការការអីមកយកកាប់ទៅបាននេះមួយខ្ទងពីរខ្ទងអីយកទៅតែនៅឆ្ងាយពេកបងប្អូនអើយអាណាវាវាខ្ញុំដាក់ម្នាស់បងប្អូនអានេះចេកបងមួយខ្ទងនេះចង់1ម៉ែត្រណាបងប្អូន1 2 3 4 5 6 7ឆ្និតបងប្អូនមួយខ្ទងក្រោយតែខ្ញុំសិតតែព្រៃចេកគុំម្សៃក៏មានដែរបងប្អូនត្រូវការឆ្លោទៅពាំងឆ្លោអីមកអឺតគុំម្សៃបានបណ្ដោយម្នាស់ជូរយួនជូរអីកាច់ម្នាស់យកទៅឆ្លោបានអានេះផាសិនបងប្អូននៅលើដើមទាំងដោះចាប់ដើមផ្លែចាមិនបាច់ធ្វើទ្រឿងទេយើងដាំតំណាំមកកណោ ទុរេនមួយដើមធំបងប្អូនប៉ុនដើមស្វាយទុរេននេះមួយដើមនេះផ្លែ50 60ផ្លែណាបងប្អូនមិនមែនតិចណាដើមតែមួយដើមហ្នឹងហូបមួយឆ្នាំគេដែរមិនបាច់អស់លុយទេបើទិញមួយលានជាងតែយើងហូបតែរហូតអត់លក់ទេនេះ passion បងប្អូន។